នៅសុកសុកស្រាប់តែសកលនីសាបង្ហោះរូបភាពប៉ុន្មានសម្លឹកនេះរួចប្រាប់យ៉ាងគ្លេីថាចក្នឹងរាវលំអិតបន្ថែមពីណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី16ខែមីនាឆ្នាំ2021ហ្វេនហ្វេនក៏ដូចជាមហាជនទូទៅបន្តិចអ្នកនោះទេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញសកលនីសានិងស្វាមីបានដឹកដៃគ្នាទៅកាន់សហរដ្ឋអាមេរិក មិនយូប៉ុន្មានពេលទៅដល់អាមេរិកភ្លៀមតារាចម្រៀងសកលនីសាបានប្រាប់មូលហេតុដែលទៅទីនោះច្បាស់ច្បាស់ថាខ្ញុំបានមកដល់ Boston ថ្ងៃទី16ខែ4 2021មានការចំបាច់ត្រូវតែមកពេលរួចរាល់ការងារប្រចាំគ្រូសាហើយខ្ញុំនឹងត្រឡប់ទៅប្រទេសជើងវិញចិត្ត10ឆ្នាំហើយតែមិនបានមកអ្វីអ្វីប្រកល់ឲ្យដំណើរខ្ញុំអស់ភារកិច្ចចំណាយនៅមូលនេះបន្តិចម៉ោង79យប់នាថ្ងៃទី23ខែមេសាឆ្នាំ2021 កែខឿនសកុននីសាបានបង្ហោះរូបភាព៣សัญลักษณ์អមដោយសារ clay ថាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលចាំរូបភាពរបស់ខ្ញុំចង់ប្រាប់ថាខ្ញុំអត់មានថតរូបអីទេព្រោះខ្ញុំនៅទីនេះក៏មិនដែលចេញទៅណាដែរនៅផ្ទះចាំនៅតែក្នុងផ្ទះហើយនៅតែគោរពតាមគោលការណ៍៣កុំ៣ការពាររបស់សម្ដេចពុកសម្ដេចម៉ែ ចានេះគឺជាពាក្យពេចន៍ដែលអ្នកនាងសកលនីសាបានបង្ហើបនៅក្នុងបណ្ដាញសង្គមទំនាក់តម្ដងបន្ទាប់ពីអ្នកនាងបានចាកចេញពីមាតុប្រទេសទៅនៅទឹកដីសហរដ្ឋអាមេរិកផងដែរហើយក្នុងកូវបំណងដែលអ្នកនាងទៅទីនោះគឺមានកិច្ចការខ្លះដែលត្រូវបំពេញផងដែររួមរាល់ការងារអ្នកនាងនៅត្រឡប់មកកម្ពុជាវិញដែលធ្វើឲ្យ fan fan ជាច្រើនមានការនឹករលឹកយ៉ាងខ្លាំងទាក់ទងទៅនឹងពមមីនីក៏បានបញ្ចប់អរគុណព្រឹទ្ធិមិត្តដែលតែងតែនិយមគាំទ្រនៅលឺសានញូរបស់នាងខ្ញុំ បើសិន ба លោកអ្នកចង់បន្តទទួលបានពព័រមីថ្មីថ្មីក្តៅក្តៅផាច់ផ្លែកហើយតរនហេតុការនោះសូមជួយចុច Like Share និង Subscribe នៅលើ Channel ហើយ Page របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពព័រមីថ្មីថ្មីបន្តតាមទីតមានពាក្យពេចសម្ដីត្រង់ណាមិនចំរុំនោះក៏សូមខន្តីអភ័យទោសជំនុំផងដែរចាក់សូមអរគុណសូមជម្រាបលា